នាងខ្ញុំឈ្មោះកៅសុកមីនៅភូមិតាងស្រីភូមិមេព្រីងខេត្តកំពង់ភូមិមេព្រីងស្រុកបាធាយខេត្តកំពង់ចាមនាងខ្ញុំជាម្ដាយរបស់នាងខ្ញុំជាម្ដាយរបស់ភូមិសដែលបានស្លាប់នៅថ្ងៃទី3ខែ1ថ្ងៃនេះជាថ្ងៃគម្រប់ខួបរបស់កូននាងខ្ញុំតែត្រូវចូលបដាក់អាវុធសម្រាប់ដោយអយុត្តិធម៌កូនទៅស្លាប់ដោយវេទនាទីបំផុតស្លាប់នៅក្រោមមង្គលត្រូវហើយនៅក្នុងស្លាប់ឈាមតាំងពីម៉ោង9ម៉ោង10ព្រឹកតែយើងខ្ញុំអត់យកចាប់ថាកូនស្លាប់ហើយត្រូវចូលបដាក់អាវុធបាញ់ទៅយើងខ្ញុំទៅជាជួលហើយទៅមើលកូនទៅទៅទៅរៀនបងប្អូនទាំងអស់គ្នា មករកកូនខ្ញុំចោះតែរយៈពេលកន្លងមកមួយឆ្នាំដល់ទៅបានគួរឲ្យខ្ញុំជាម្ដាយកាត់ចិត្តបានអត់បងប្អូនចាំខ្ញុំសុំទៅបងប្អូនតែខ្ញុំស្មានអត់តាំងស្មារតីខ្លួនឯងមិនបាននិយាយស្មោះស្ម័គ្របងប្អូនត្រូវចាំតែខ្លួនឯងយល់ពីជំនឿចិត្តកាត់ចិត្តហើយយកសម្លាប់ខ្ញុំធ្វើទៅទីបំផុតហើយខ្ញុំខ្ញុំមានតែប្តីស្លាប់ទៅវេទនាលក់ផ្ទះលក់ដីសងទៅអស់ព្រោះកូនតាំងតែមកលើរួមរួមនៅជាជួលគាត់ទៅរកស៊ីក៏មកចូលរងងាស់ជាទេគឺកូននេះតែចង់មកផុតគ្រាន់តែធំទៀតអ្នកខែប្រឡងក៏ឡាត្រូវកងបដាអាវុធសម្រាប់បាត់សម្រាប់កូនខ្ញុំទៅធ្វើខៃស្លាប់ក្នុងបកលភ្លើងនៅក្នុងស្លាប់ទៀតគួរឲ្យឡើយធ្វើបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំខំតាំងស្មារតីដើម្បីរកយុត្តិធម៌ដល់ខ្ញុំខ្ញុំមិនសុខចិត្តទេត្រូវបងប្អូនទស្សនិកជនក្នុងក្រៅនឹងអឺហើយតាមទៅសុខានិងសំរាមពីព្រមទាំងបងទៅក្រៅក្រៅទាំងអស់ជួយរកយុត្តិធម៌ដល់ខ្ញុំផងពេលសំបីតាមក្រៅមិនធ្វើដល់ខួបឲ្យកូនខ្ញុំអ្នកតែតែទៅប្រាប់តែខ្ញុំមិនចាំច្បាស់ទៅខ្ញុំភ្លេចភ្លាអស់ហើយទៅរត់តែធ្វើដល់ខួបថ្ងៃ3ខែ1គ្រប់ដល់ខួបឲ្យត្រូវកងមកដាក់ប្រភេទមកស្ទាក់ផ្លូវមិនឲ្យហែមិនឲ្យកាន់រូបខោហែហើយរយៈពេល5 10នាទីបើសិនជាយើងមិនបង្កគ្នាទេក៏ត្រូវបាញ់បើចឹងយើងឃើញទៅភ្លើងយើងកាច់កាយទៅអីចឹងអត់យើងខ្ញុំទាំងអស់គ្នាខ្លាចក៏ដកហើយមកក្រៅហើយទៅទៅតែមកដល់កន្លែងផ្សេងទៀតក៏កូនផ្ដាប់ប្រភេទទីឡាមកតាមទៀតអត់ឲ្យយើងទៅហើយប្រពន្ធទៅហើយសត្វកូនយើងលំថតកូនយើងទេនេះជាអំពើព្រៃផ្សៃទីបំផុតបងប្អូនទាំងអស់គ្នាយើងត្រូវចងចាំជាដាច់ខាតអ្នកល្អនឹងយើងមានទេសង្គ្រោះទេដែលចេះសួរសុខទុក្ខរយៈពេលមួយឆ្នាំកន្លងមកនេះមានតែខាងសង្គ្រោះទេដែលចុះសួរសុខទុក្ខនាងខ្ញុំតែចំណែកខាងគណៈបកមិនដែលស្គាល់ជាថាអ្នកខ្ញុំពិបាកប្រហែលណាវេទនាប្រហែលណាសប្តាហ៍អ្នកខ្ញុំនៅចេះជួលប្រាក់ខែបែបមកនៅតែជាខ្លះខែពួនដល់ថ្ងៃ20ថ្ងៃយើងខ្ញុំរកកដើម្បីកូនហូបខ្ញុំចង់បានទេខ្ញុំជឿចាំជឿជឿចាំជឿចាំអាណិតខ្ញុំខ្ញុំឲ្យហើយថ្លៃផ្ទះពេលឡើងប្រាក់ខែថ្លៃផ្ទះឡើងថ្លៃទំនិញឡើងថ្លៃតើឲ្យយើងយើងរស់ទៀតមិនបង្គោលរឹងមាំគឺនៅកូនមួយនេះហើយជាបង្អែករឹងមាំរបស់ខ្ញុំប្តីខ្ញុំស្លាប់មកកូនខ្ញុំស្លាប់ទៀតហើយកូនខ្ញុំបីអ្នកទូទូសប្ថ្ងៃរៀនដល់ខ្ញុំតស៊ូរៀនដល់បានបានទេបីអ្នកនៅហើយនៅព្រោះខ្ញុំជីវភាពខ្ញុំទៅចាស់ខ្ញុំធ្វើការទៀតនឹងកាយកាយផងបងប្អូនហើយនឹងអ្នកបងព្រមទាំងអឺអ្នកធ្វើការទាំងអស់ខ្ញុំអត់ស្គាល់ទេសូមជួយខ្ញុំផងចា៎ ខ្ញុំបាទគឺខ្ញុំសួរអីថាខ្ញុំសួរខំសួរមកស្រុកចៃគ្រូខេត្តខេត្តនេះខ្ញុំសួរកូនខ្ញុំសួរខំទៅថាកូនខ្ញុំបាត់ថ្ងៃទី3ខែ1បាទឲ្យអង្គការជួយរកយុទ្ធធម៌ឲ្យកូនខ្ញុំផងកូនខ្ញុំបាត់រកថា បើថាស្លាប់ឲ្យចេញសាកសពយកយកទៅកូនខ្ញុំបាត់យកសាកសពទៅចោលបាត់ទៅទីទីបាត់ដល់ឆ្នាំគាត់ទៅហើយខ្ញុំអរគុណទៅជួបខំជួយ។ ឪពុកខំសុថា សូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់គ្នានិងប្រជាជនទាំងអស់គ្នានេះខ្ញុំឈ្មោះឈីបានអត់ជាប្រុសក្រុមគ្រួសារអ្នករងគ្រោះឈ្មោះសំរទីហើយនេះខ្ញុំមានកូនចំនួន2នាក់បន្តសប្តាហ៍ថ្ងៃនេះគឺរយៈពេលអស់មួយឆ្នាំហើយស្វាមីរបស់នេះខ្ញុំអត់ស្លាប់ហើយថ្ងៃនេះគឺជាថ្ងៃខួបរំខួបមួយឆ្នាំរបស់គាត់គឺនេះខ្ញុំមានការឈឺចាប់ខ្លាំងណាស់សម្រាប់ស្វាមីរបស់នេះខ្ញុំស្លាប់មួយឆ្នាំហើយក៏មិនទាន់បានទទួលយុត្តិធម៌ពីរាជរដ្ឋាភិបាលទៀតហើយថ្ងៃនេះនាងខ្ញុំមានការឈឺចាប់ខ្លាំងណាស់បើតាមស្វាមីនាងខ្ញុំប្រតែតែហេតុរូបផងស្វាមីរបស់នាងខ្ញុំត្រូវបានរាជរដ្ឋាភិបាលមកស្ទាក់ផ្លូវមិនឲ្យទៅមកទៀតហើយថ្ងៃដែលនាងខ្ញុំឈឺចាប់ពេលដែលឃើញរាជរដ្ឋាភិបាលធ្វើដូចនេះនាងខ្ញុំឈឺចាប់ខ្លាំងណាស់ហើយនាងខ្ញុំក៏ជាកម្មករម្នាក់ដែលធ្វើការរកលុយដើម្បីចិញ្ចឹមកូនហើយនាងខ្ញុំបានតាក់បងប្អូនម្នាក់ទៀតដោយសារតែនាងខ្ញុំបានមកធ្វើការនៅទីក្រុងភ្នំពេញហើយពេលដែលនាងខ្ញុំបានមកធ្វើការគឺបើសិនជាស្វាមីរបស់នាងខ្ញុំនៅរស់នាងខ្ញុំក៏មិនបានមកធ្វើការហើយក៏មិនបានបាត់បងប្អូនម្នាក់ទៀតដែរសម្រាប់នាងខ្ញុំគឺមានការឈឺចាប់ខ្លាំងណាស់សូមឲ្យបងប្អូនជួយរួមជាតិទាំងអស់គ្នានឹងអ្នកទាំងអស់គ្នាសូមមេត្តាជួយរកយុត្តិធម៌ដល់គ្រួសារដែលស្លាប់ទាំងអស់គ្នាហើយនឹងស្វាមីរបស់នាងខ្ញុំផ្ទាល់ផងដែរនាងខ្ញុំមានការឈឺចាប់ខ្លាំងណាស់ពេលដែលឃើញរាជរដ្ឋាភិបាលធ្វើដូចនេះគឺនាងខ្ញុំឈឺចាប់ខ្លាំងមែនទែនហើយសម្រាប់ថ្ងៃនេះផងដែរនាងខ្ញុំសូមស្នើទៅដល់រាជរដ្ឋាភិបាលសូមមេត្តាជួយរកយុត្តិធម៌ដល់គ្រួសារដែលស្លាប់ហើយនិងផ្ដល់ជាប្រាក់សំណងសម្រាប់ពួកខ្ញុំចិញ្ចឹមកូនទៅថ្ងៃមុខផងដែរ បាទមកមកបញ្ញាទៅកូនទៅអីលំពងទៅទឹកមិនទេទៅបាទក្រុមបាក់បាញ់មកលើទៅពងលក់បាយខ្ញុំមានអារម្មណ៍ចិត្តព្រួយព្រួយតែតែដល់ពេលទៅគាត់ទៅទៅកំពុងបាញ់ពេលដល់ពងលក់បាយនៅទឹកមិនទេក៏មកទៅទៅនេះមិនទាន់ឃើញមានប្រកាសថាមានតែជួជាតិមិនក៏ជួតុកតុក បាទអញ្ចឹងសូមគោរពជើញដល់បងប្អូនគ្រួសាររងគ្រោះចូលទីកន្លែងហើយសូមគោរពជើញបងប្អូនជនរងគ្រោះសូមឡើងមានចំណាប់អារម្មណ៍បាទម្ដងម្នាក់បាទសូមឡើងមានចំណាប់អារម្មណ៍ម្ដង